ខ្ញុំជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រោមចំណងជើងថាកងសុជាតិជិះយន្តហោះទៅថៃ3កូនអបសុគន្ធកញ្ញាបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានជ្រាបនិងស្គាល់បាទអ្នកនាងកងសុជាតិជាជាមិនខានទេបាទគឺជាភរិយារបស់លោកកងវិបុលបាទនៅក្នុងនោះផងដែរមហាជនជាច្រើនពិតជាមានការភ្ញាក់ផ្អើលបាទបន្ទាប់ពីបាទអ្នកនាងកងសុជាតិគង់សុជាតិព្រមទាំងលោកជាវិបុលបាទបានស្កាត់ទៅជួបអ្នកនាងអប់សុគន្ធកញ្ញារហូតដល់មន្ទីរពេទ្យនៅក្នុងប្រទេសថៃតែម្ដងបាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like អ្នកនាងគង់សុជាតិបានជិះយន្តហោះទៅថៃកាលពីម្សិលមិញនេះថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2019ដើម្បីទៅជួបមកនិងសួរសុខទុក្ខអប់សុគន្ធកញ្ញាដោយផ្ទាល់ដែលសម្រាប់កូននៅមន្ទីរពេទ្យបំរុងរដ្ឋសកម្មភាពរបស់បាគង់សុជាតិនៅពេលនេះជាបាការបង្ហាញនៅការយកចិត្តទុកដាក់ចំពោះមិត្តរួមអាជីពព្រោះនាងបាក៏ជាពិធីការនីប្រចាំស្ថានីយ៍ទូរទស្សន៍ហងមាសគណៈអប់សុគន្ធកញ្ញាវិញបាជាប្អូនថ្លៃទៅកែផលិតកម្មហងមាសទៀតផងគង់សុជាតិមានបាបានថ្លែងបាសាយ៉ាងខ្លីដូចនេះថាខ្ញុំបានទិញសម្បត្តិយន្តហោះហើរបាគឺត្រូវឡើងទៅថៃនៅថ្ងៃទី18វិច្ឆិកាហ្នឹងដើម្បីទៅសួរសុខទុក្ខនឹងមើលកូនប្រុសបាទរបស់អប់សុគន្ធកញ្ញាដោយផ្ទាល់គង់សុជាតិថាក្រោយពីទទួលដំណឹងអប់សុគន្ធកញ្ញាសម្រាប់កូនភ្លាមបាទអ្នកនាងក៏មិនអាចបាទនៅជួបបាទនៅថៃភ្លាមបាទផ្លែតបាននោះទេព្រោះជាប់បាទធ្វើជាពិធីការនីឲ្យគេប៉ុន្តែនៅថ្ងៃទី18ខែវិច្ឆិកាអ្នកនាងអាចឆ្លៀតទៅបានបាទទិញសម្បត្តិយន្តហោះនោះយកបាទទៅថ្ងៃនេះតែម្ដងទោះជាយ៉ាងណាសុជាតិបាទថារវល់មិនបាទក៏នាងត្រូវតែបាទឆ្លៀតទៅសួរសុខទុក្ខសុគន្ធកញ្ញាដែរបាទដែលបាទសម្រាប់បានកូនប្រុសនេះដោយផ្ទាល់ដែរព្រោះថាអ្នកសិល្បៈដូចគ្នានឹងធ្វើការនៅក្រុមហ៊ុនបាទជាមួយគ្នាទៀតផងក្រៅពីគង់សុជាតិតារាបាទដែលទៅសួរសុខទុក្ខអប់សុគន្ធកញ្ញាដោយផ្ទាល់នៅថៃនោះមានដូចជាបាទលោកណុបបញ្ញរិទ្ធបាទសុកស្រីនាងជាដើមដោយឡែកគង់សុជាតិវិញបាទគេក៏ចាំបានថាអំឡុងពេលដែលបាននាងសម្រាប់កូនស្រីបាទជាសុជាតិនារីបាទឌូរីបានពីថ្ងៃទី24ខែមករា2017បាននៅក្នុងមន្ទីរពេទ្យកំពូលពេជ្របាទកំពូលពេជ្ររាជធានីភ្នំពេញនោះអប់សុគន្ធកញ្ញាក៏បានទៅសួរសុខទុក្ខនឹង3កូននាងដោយផ្ទាល់ផងដែរហេតុនេះហើយបាទនេះគឺជាបាទសុគន្ធកញ្ញាសម្រាប់កូនបាទក្រោយគង់សុជាតិក៏គង់សុជាតិត្រូវតែទិញសម្បត្តិយន្តហោះទៅសួរសុខទុក្ខបាទកូនសុគន្ធកញ្ញាដូចគ្នាវិញដែរគួរបញ្ជាក់ផងដែរថាបាទសុគង់សុជាតិបាទបានទៀបការជាមួយនឹងលោកជាវិបុលបាទកាលពីថ្ងៃទី9ខែវិច្ឆិកាឆ្នាំ2013ដែលពេលនោះទទួលបានចំណងដៃកូនស្រីឈ្មោះបាទដូរីអាយុជាង2ខួបហើយបាទសុជាតិកំពុងតែពិចារណាបាទយកកូនផ្លោះប្រុសបាទថែមទៀតផងតាមសំណើលោកជាវិបុលបាទប៉ុន្តែបាទរឿងនេះអាចបាទសម្រេចបានទាល់តែមានគ្រូពេទ្យជំនាញថាបាទសុខភាពរបស់នាងអាចពោពោះបានទៀត
បាទបាទអាចពោពោះបានទៀតទើបហ៊ានយកបាទកូនទៀតបានបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា